កំពឡាំងចម្រុះបងក្រាបបົດល្មើសនេសាទនៅស្រុកកំពង់ស្វាយកម្លាំងប្រចាំបញ្ជាឫតុបស្កាត់និងបងក្រាបបົດល្មើសនេសាទបឹងទន្លេសាបឆោជើងនៅចំណុចឃុំផាត់សណ្តាយស្រុកកំពង់ស្វាយខេត្តកំពង់ធំនៅថ្ងៃទី19ខែសីហាឆ្នាំ2023បានចេញប្រតិបត្តិការត្រួតពិនិត្យនិងបងរើការបົດល្មើសនេសាទនៅចំណុចគន្លប់បាយក្អែកប៉ាល់ហានិងពកស្នោក្នុងភូមិសាឃឃុំផាត់សណ្តាយស្រុកកំពង់ស្វាយខេត្តកំពង់ធំ ក្នុងប្រតិបត្តិការនេះដែរលោកវសនីឯកសោមសុភិវុឌ្ឍបញ្ជាក់ថាកម្លាំងចោះបងកាបជាក់ស្ដែងនឹងបានរុះរើបំផ្លាញចោលវត្ថុតាងនៅនឹងកន្លែងរួមមានរបាំងសាច់គួនក្រឡាញ់ញឹកប្រវែង2400ម៉ែត្រលុកចំនួន12គ្រឿងលុកបោលូចំនួន18មាត់បង្គោលចំនួន1200ដើមចាក់លែងត្រីស្រស់ចម្រុះចំនួន30គីឡូក្រាមក្រៅពីការចោះបងកាបកម្លាំងចម្រុះបានធ្វើការផ្សព្វផ្សាយដល់ប្រជានេសាទអំពីច្បាប់ក្នុងលដូវបិទនេសាទ ដែលត្រូវការជិះចាំបាច់នៅការចូលរួមពីបងប្អូននៅមូលដ្ឋានជាពិសេសអ្នកនិសាស្ត្រគ្រប់រូបដែលត្រូវចូលរួមអនុវត្តនឹងការពៀពួយត្រីទាំងអស់គ្នា